ក្នុងនោះផងដែរគឺយើងបង់មួយខែតែ100ដុល្លារប៉ុណ្ណោះដោយមិនមានការប្រាក់អ្វីទាំងអស់រហូតដល់5ឆ្នាំទឹកប្រាក់នៅសល់យើងនឹងទូទាត់រយៈពេល5ឆ្នាំចុងក្រោយតែបងប្អូនត្រូវដឹងថាកំឡុងពេលពី1ដល់5ឆ្នាំនឹងមានការអភិវឌ្ឍនឹងមានការប្រែផ្លាស់ប្រែច្រើនអញ្ចឹងមានន័យថាការចំណាយយើងគឺយើងទិញនៅក្នុងពេលអនាគត5ឆ្នាំក្រោយហើយការសន្សំនៅដីគឺជាការសន្សំមួយដ៏ឆ្លាតវៃនៅពេលដែលយើងសន្សំប្រាក់នៅលើអចលនទ្រព្យតម្លៃគឺនឹងបន្តកើនឡើងហើយមួយថ្ងៃមួយខែបង់100ដុល្លារបើយើងវិភាគមកវិញគឺមួយថ្ងៃស្មើនឹងកាហ្វេមួយកែវប៉ុណ្ណោះបងប្អូនសាកសម័យមើលកាហ្វេមួយកែវក៏12,000 2,000 13,000 3ដុល្លារដែរអញ្ចឹង30ថ្ងៃក៏អស់90ដុល្លារយើងគាត់បន្ថយនឹងការផ្សាកាហ្វេតិចតួចយើងនឹងទទួលបានអចលនទ្រព្យដល់ល្អប្រសើរហើយសម្រាប់បងប្អូនដែលធ្វើការបង់ផ្ដាច់នឹងមានការចុះតម្លៃនឹងមានការថែមជូនដល់ពិសេសយើងបានរៀបចំរូបមន្តនៃការបង់ប្រាក់ដើម្បីសម្រួលជូនដល់អតិថិជនដែលគាត់មានចំណូលទាបហើយគាត់ចង់បានដីបែបលំហែនៅខេត្តមណ្ឌលគិរីគឺគាត់អាចមានលទ្ធភាពទទួលយកបានបងព័ត៌មានលម្អិតបងប្អូនសូមតេតតទៅតាមភ្នាក់ងាររបស់យើងដើម្បីគាត់នឹងផ្ដល់ព័ត៌មានអាប់ដេតភ្លាមៗជូនបងប្អូនអរគុណជំរាបលា